គូនេះគឺបិទឲ្យងោលឈរមុខដាច់ឥឡូវទៅពីច័ន្ទលេឥឡូវទៅពីច័ន្ទលេលេងផុយលោកទៅឆ្លងយកបានឥឡូវទៅខ្លៃពីច័ន្ទលេទៅខ្លៃពីច័ន្ទលេអូច្បាស់ណាស់មួយរយៈនេះគាត់លេងជាប់ច័ន្ទលេងគាត់លេងជាប់អញ្ចឹងគឺដៃរបស់គាត់គឺទៅច្បាស់មែនទែនបងណាច្បាស់មែនទែនហើយបងប្អូនយើងដែលបាន chat សួរថាហេតុអីបាន page ការ៉េ7អត់ដែលឃើញ live មួយរយៈនេះដោយសារ page ចាស់ខូចបងណាឥឡូវនេះ admin កំពុងតែធ្វើ page ថ្មីឥឡូវទៅពី3កូនអូច័ន្ទលេងណាបងប្អូនដែល fan ច័ន្ទលេងកុំភ្លេច share មួយ share មួយណាបងប្អូនដែល fan របស់ច័ន្ទលេងណាកុំភ្លេច share មួយអាយដងគឺគប់ក៏ល្អគឺក៏ល្អបងណា share ឡើង share ឡើងតោះ share ឲ្យបងប្អូនយើងបានចូលរួមទស្សនាអូចេញក្រៅបាត់ share បងប្អូនយើងដទៃទៀតដែលជា fan បាល់ដកបានចូលរួមទស្សនាទាំងអស់គ្នាណាហើយកុំភ្លេចចូលរួម follow page ថ្មីរបស់ Club បាល់ដកភ្នំពេញការ៉េ7មួយផងណា page ដែលកំពុងតែផុសនេះគឺ page ថ្មីបងណា page ថ្មីរបស់ Club បាល់ដកចិនលេអូ Club បាល់ដកភ្នំពេញការ៉េ7អូទៅក្រៅចិនលេងតែអត់តាំងគ្រប់អាយុ live ទេបងណា page ទើបតែបង្កើតបាន20ថ្ងៃទេបងណាដល់តែគ្រប់តា60ថ្ងៃទើបគ្រប់ live បងណាតែឥឡូវនេះក៏ឃើញមានវត្តមានបងប្អូនយើងដែលគ្រប់គ្រងបាល់ដកក៏ដូចជា fan របស់ការ៉េ7គឺបានចូលរួម follow បានដល់ទៅជិត 5K ណា 4K ជាងហើយគឺពិតជាអរគុណមែនទែនសម្រាប់បងប្អូនយើងដែលស្រឡាញ់បាល់ដកហើយបានចូលរួម follow ណាប្រហែលជាមួយខែទៀតអាចមាននឹងដាក់ live បងប្អូនយើងទស្សនានៅក្នុង page ថ្មីរបស់ Club បាល់ដកពេញការ៉េ7ឥឡូវនេះគឺថតអូចេញក្រៅបាត់ឥឡូវនេះគឺថតជូនបងទស្សនាបន្តសិនមកណាថតសិនអំពីសកម្មភាពល្អៗមើលរបស់បាល់ដកព្រោះដោយសារ page Club បាល់ដកពេញការ៉េ7គឺយើងធ្វើតែបាល់ដកទេបងណាឥឡូវទស្សនាការប្រកួតជាបន្តបន្តខ្លីឈោងមកលើឥឡូវចាន់លេងឈោងយកឥឡូវទៅ3កូនឈោងយកពីកៅអីកៅអីឥឡូវមកយាយកៅអីឥឡូវនេះគឺចំខ្សែបាត់ហើយបងប្អូនណាឥឡូវសេវាទៅលើពីចាន់លេងកាត់មកក្រោយទប់ខ្លីពីចាន់លេងកោះមកលើ កាត់ខ្លីពីចាន់លេងឈោងយកឥឡូវចាន់លេង3កូនឈោងយកដាក់ខ្លីខ្លីទៅលើកោះពីកៅអីដកយកពីការខ្លីខ្លីឥឡូវដាក់ខ្លីពីញ៉ាអើពីស្នាឥឡូវកៅអីកាត់ខ្លីមួយញាក់3កូនគ្វេឈោងយកមកលើមកលើឈោងយកដាក់ខ្លីខ្លីឥឡូវខ្លីមួយប្លងអត់ដល់ទេបងប្អូនប្លងមកក្របនេះគឺប្លងបានត្រឹមតែមួយអោនទេតែអត់ដល់ទេពីចន្ទលេងឥឡូវពិន្ទុ5ទល់នឹង3បងប្អូនទស្សនាការប្រកួតជាបន្តណារៀងយប់ដែរបងណាគូនេះលេងចូលប្រហែលជាម៉ោង7ជាងហើយអញ្ចឹងតម្រុំតែ admin កាត់វីដេអូបានហើយផុសជូនមកទស្សនាប្រហែលជាអាចនឹងម៉ោង8កន្លះ9ណាបងណារៀងយប់តិចប៉ុន្តែបើត្រឹមម៉ោង9ហើយគឺពេញបងប្អូនប្រហែលជាបងប្អូនយើងឥឡូវទៅពីចន្ទលេងឈោងយកឥឡូវទៅពជាមួយទៀតដាច់អស់ហើយអូដាច់មែនទេណាមកតែបានជូនមកទស្សនាគឺប្រហែលជាម៉ោង9ម៉ោង10ឯណោះអញ្ចឹងប្រហែលជាបងប្អូនខ្លះគាត់ចេញពីធ្វើការល្មមម៉ោងបើទៅម៉ោង9ល្អមែនទេឥឡូវទស្សនាការប្រកួតជាបន្តកាត់មកលើទៅលើពីចន្ទលេងទប់ពីស្នាឥឡូវខ្លីមួយសិនពីចន្ទលេងឥឡូវកាយកាត់ទៅលើទប់ពីស្នាដាក់ខ្លីទៅអូតាក់បលេឆ្លងយកមកលើឥឡូវឈូដាក់ខ្លីគាត់ដាក់ខ្លីបងការឈងយកអូឥឡូវកាត់មកខ្លីយកទៅលើពីចន្ទលេងកោះមកលើកាត់ខ្លីពីចន្ទលេងញាក់មកលើធ្វើការងារធ្ងន់មែនទែនចន្ទលេងនេះដោយសារកៅអីក៏មានកើមានខ្វេតែมันជាបញ្ហាទេដោយសារចន្ទលេងមួយយ៉ាងនេះគាត់លេងរងថ្ងៃ2សាច់3សាច់ចឹងកម្លាំងរបស់គាត់គឺល្អឥឡូវ3កូនបងប្អូន3កូនមួយគ្រាប់នេះបើអត់សៀទេអត់កើតទេបងណាចឹងមួយគ្រាប់នេះគឺត្រូវតែសៀជូន idol របស់យើងបងណាត្រូវតែសៀដល់សៀម្នាក់មួយបងណាសៀវីដេអូនេះម្នាក់មួយជូនបងប្អូនយើងដែលជា fan បាល់ដកឲ្យបានទស្សនាក្បាច់ល្អល្អមើលពីកពូក្បាច់ច័ន្ទលេងបងណាឥឡូវទៅហើយយកបានឥឡូវឈូទៅលើទប់ពីស្នាទៅខ្លីកោះមកលើទៅពីចន្ទលេងឈងយកបជាចេញក្រៅបាត់ឥឡូវបន្ទុ5ទល់នឹង5ឥឡូវសេវាបន្តលើកចេញពីចន្ទលេងទប់ដាក់ខ្លីទៅពីការលើកមកលើឥឡូវទៅខ្លីកោះមកលើឥឡូវទៅកវេឈងយកមកលើដកយកបានដាក់ខ្លីឥឡូវញាក់កវេបងការកោះទៅក្រោយកាត់ពីកៃទៅលើអូឥឡូវនេះកាត់ខ្លីមួយទៀតកោះមកលើកោះដាក់ខ្លីខ្លីគឺមួយសិន។ ទៅពីចន្ទលេងឈោងយកពីស្នាឥឡូវក្វេចេញក្រៅបាត់ពីចន្ទលេងឥឡូវសេវាបន្តគាត់ទៅលើពីចន្ទលេងទប់មកវិញទៅខ្លីកាត់ពីកៅអីធ្ងន់ធ្ងន់គាត់ទៅលើឥឡូវនេះចន្ទលេងគាត់ទៅលើឈោងយកពីស្នាឥឡូវទៅពីចន្ទលេងឈោងយកគូនេះបើវាយលីងអឺប៉ុងដល់ក្រោយបដាច់បាត់ពីកៅអីកៅអីល្អមកណាកៅអីស្មានតែងោគាត់ចេះខ្វេចេះគឺមានណាបងណាគឺគាត់ល្អហើយខ្វេល្អទៀតពីងោឥឡូវសេវាបន្តលើកចេញពីបងស្នាកំពង់ចាមឥឡូវឈោងយកពីចន្ទលេងឥឡូវកៅអីកាត់មួយទៀតឈោងយកកៅអីកៅអីអូកៅអី3គ្រាប់នេះល្អណាស់ចុងក្រោយតាក់វលេវណាល្អល្អតែអត់ស៊ីចន្ទលេងឥឡូវសេវាបន្តលើកចេញពីចន្ទលេងកោះមកនេះទប់ទៅលើមួយពីចន្ទលេងឈូមកក្រោយកាត់ទៅលើញាក់មកលើមួយសិនឥឡូវទៅពីចន្ទលេងទប់បែកបាត់ហើយបងណាឥឡូវពិន្ទុ6ស្មើឥឡូវសេវាលើកចេញពីចន្ទលេង6ស្មើកាត់មកលើនេះកាត់ដាក់ខ្លីឥឡូវឈូមកកាត់ទៅខ្វេអូបដូមកគ្រាប់នេះល្អមែនទេបងណាថ្ងៃនេះឃើញចន្ទលេងមានបាល់ល្អល្អច្រើនណាបងណាគាត់បដូល្អល្អច្រើនមែនទេអថ្ងៃក៏ល្អបងណាថ្ងៃនេះគឺមានបាល់ល្អល្អមើលច្រើនមែនទេណាចឹងបងប្អូនយើងកុំភ្លេចចែករំលែកវីដេអូនេះជូនបងប្អូនយើងដែលជា fan បាល់ដកឲ្យគាត់បានទស្សនាទាំងអស់គ្នាបងណាឥឡូវទៅលើកាត់ពីកៅអីនេះដាច់បាត់ហើយកៅអីកៅអីល្អមែនទែនកៅអីឥឡូវសេវាបន្តលើកចេញពីបងអូនស្នាកំពង់ចាមនេះកាត់ទៅលើដកយកបតក់ទៅក្រោយបតក់ឲ្យឈូសបងប្អូនអធិស្ឋានកោះទៅលើមួយសិននោះកាត់មកពីស្នាហើយមេឃក៏ដូចជារៀងល្ងឹតដល់ហើយមេឃមិនដឹងថាលេងជាប់ឬមិនជាប់ទេបងណាតើឥឡូវបើសិនជាភ្លៀងក៏អាចមាននៅតែឥឡូវមកពីកៅអីនោះដាច់អស់បាត់ល្អមែនទែនពីកៅអីឥឡូវនេះ7ស្មើបើទោះបីជាភ្លៀងក៏អាចមានព្យាយាមថតជូនបងប្អូនយើងទស្សនាឲ្យដល់ចប់ដែរបងណាហើយក៏មិនសុំអ្វីច្រើនក្រៅតែពីការជួយ share page របស់ admin ម្នាក់មួយផងឲ្យបងប្អូនយើងបានស្គាល់បន្តថ្មីថ្មីរបស់ page របស់ admin ណាដោយសារ page ថ្មីបងណា page Club បាត់អំពេញការ៉េ7នេះគឺ page នេះគឺ page ថ្មីចឹងហើយបាន admin តែងតែសុំឲ្យបងប្អូនយើងជួយរួម share ម្នាក់មួយផង fan បាល់ដកណាដែលជា fan របស់បាល់ដកគឺជួយ share ម្នាក់មួយឲ្យបងប្អូនយើងបានមកបានស្គាល់ page ថ្មីរបស់ admin ណាដែលជា page លើការរបស់ Club បាត់អំពេញការ៉េ7ឥឡូវដាក់ខ្លីឈោងយកពីការញាក់មកទប់ដាក់ទៅលើគាត់ពីស្នាដាក់ខ្លីស្នាគាត់វាយឆ្លាតមែនទែនស្នាឥឡូវឲ្យតាកាចគឺគាត់ទប់ខ្លីដកយកពីកៅអីកៅអីចេញក្រៅបាត់កៅអីឥឡូវសេវាបន្តលើកចេញពីចន្លេងទៅហើយទប់ពីកៅអីកាត់ទៅលើពីចន្លេងឥឡូវនេះកាត់ពីកៅអីមកចាន់លេងគឺវេអត់ឆ្លងអូបាល់នេះដាច់អស់តែអត់ឆ្លងឥឡូវសេវាបន្តទៅលើមួយពីចន្លេងទប់ពីញ៉ាអត់ពីងោអធិស្ឋានមកណាឥឡូវនេះងោកាត់មកឱកាសអូស្នាអធិស្ឋានឱកាសដូរលីងឥឡូវចាន់លេងកាត់ពីកៅអីទប់ដាក់ខ្លីខ្លីឥឡូវដាក់សាត្រង់នេះឈោងយកពីចន្លេងឥឡូវយកពីស្នាកោះក្វេដាច់អស់បាត់ពីចាន់លេងឥឡូវសេវាបន្តលើកចេញពីចន្លេងទប់ដាក់ខ្លីកាត់ពីកៅអីកោះដាក់ខ្លីមកពីកៅអីកៅអីឈោងយកឥឡូវកៅអីចេញក្រៅបាត់ឥឡូវដូរលីងបានសម្រាប់ហើយណា8ទល់នឹង7។